ជំរាបសួរបានពុកម៉ែបងប្អូនកូនក្មួយទាំងអស់បាទជាទីនឹករលឹកនិងជាទីស្រឡាញ់រាប់អានទាំងបងប្អូននៅក្នុងប្រទេសនិងក្រៅប្រទេសបាទសុខសប្បាយទាំងអស់គ្នាទេបាទពុកម៉ែបងប្អូនកូនក្មួយបាទថ្ងៃនេះបាទគឺជាថ្ងៃសុខបាទសង្ឃឹមថាពុកម៉ែបងប្អូនកូនក្មួយបាទសុខសប្បាយទាំងអស់គ្នាបាទការពីម្សិលមិញបាទខ្ញុំបានលើកយកបាទតួអង្គដ៏សំខាន់មួយរូបនៅក្នុងរឿងអប្សរាមហាអង្គរនោះគឺអ្នកអង្គម្ចាស់នុនហើយពុកម៉ែបងប្អូនកូនក្មួយបានស្គាល់គាត់រួចហើយបាទថាជាបាទអ្នកអង្គម្ចាស់ដែលមានអត្តចរិតនិងលក្ខណៈសម្បត្តិបែបណានោះបាទនៅក្នុងថ្ងៃនេះបាទខ្ញុំនឹងលើកយកបាទតួអង្គប្រជាយាទី1របស់អ្នកអង្គម្ចាស់នុនយកមកធ្វើការបង្ហាញជូនពុកម៉ែបងប្អូនកូនក្មួយស្វែងយល់ពីគាត់បាទថាតើគាត់ជាមនុស្សដែលមានអត្តចរិតបែបណាបាទនៅក្នុងប្រតិរបស់អ្នកអង្គម្ចាស់នុនបាទប្រជាយាកែវមនីដែលជាប្រជាយាទី1របស់អ្នកអង្គម្ចាស់នោះគឺជាមនុស្សស្រីដ៏ល្អបំផុតម្នាក់គឺជាប្រជាយាដែលមានព្រះតីទូលំទូលាយល្អណាស់ចេះយល់ទុក្ខធុរៈរបស់អ្នកអង្គម្ចាស់នុនក៏ជាទីប្រឹក្សាដ៏សំខាន់របស់អ្នកអង្គម្ចាស់នុនក្នុងការពិគ្រោះយោបល់តាក់ទងជាមួយនឹងកិច្ចការផ្សេងបាទទាំងកិច្ចការងារក្នុងដំណាក់ក៏ដូចជាកិច្ចការងារព្រះនគរជាដើមដើម្បីអ្នកអង្គម្ចាស់នុនព្រះជាយាកែវមនីហ៊ានធ្វើអ្វីៗគ្រប់បែបយ៉ាងទាំងអស់ធ្វើយ៉ាងម៉េចឲ្យតែអ្នកអង្គម្ចាស់នុនមានព្រះតីសប្បាយរីករាយបាទអ្នកអង្គម្ចាស់នុនខ្លាចជាស្ដេចមួយអង្គដែលមានព្រះជាយាច្រើនក៏កើតចេញអំពីព្រះតីអនុគ្រោះរបស់ព្រះជាយាកែវមនីចំពោះទ្រង់ផងដែរបាទមានន័យថាព្រះជាយាកែវមនីគឺជាអ្នកដឹកនាំអ្នកអង្គម្ចាស់នុនឲ្យមានទំនាក់ទំនងជាមួយនឹងព្រះជាយាផ្សេងទៀតបាទរហូតទៅដល់អ្នកអង្គម្ចាស់នុនបានក្លាយទៅជាស្ដេចមួយអង្គដែលមានប្រជាយាច្រើនដែលមិនធ្លាប់មានពីមុនមកនៅក្នុងដំណាក់មួយនេះបាទដោយសារតែប្រជាយាកែវមនីមានភាពប៉ិនប្រសប់នៅក្នុងការយកព្រះតីអ្នកអង្គម្ចាស់នុនដូច្នេះហើយបាទទើបធ្វើឲ្យអ្នកអង្គម្ចាស់នុនបានផ្ដល់តម្លៃទៅដល់ប្រជាយាកែវមនីខ្ពស់ជាងគេនៅក្នុងចំណោមប្រជាយាទាំងឡាយអ្វីត្បិតតែទ្រង់មានប្រជាយាទី2ទី3ទី4ក៏ពិតមែនក៏ប៉ុន្តែតម្លៃរបស់ប្រជាយាកែវមនីគឺនៅតែរក្សាបានជាតំណែងកំពូលប្រចាំដំណាក់នេះដដែលបាទហើយតួអង្គប្រជាយាកែវមនីនេះគឺជាតួអង្គដ៏សំខាន់បំផុតនៅក្នុងការដឹកនាំបញ្ហារឿងឲ្យកើតមានឡើងតាំងពីដើមរឿងរហូតដល់ចប់គឺគាត់ជាតួដែលបង្កើតនៅបញ្ហាធំបាទហើយគាត់សឹងតែចេញគ្រប់ឈុតគ្រប់ឆាកនៅក្នុងផ្ទៃរឿងនេះទាំងមូលបាទហើយនៅមានបញ្ហារឿងជាច្រើនទៀតដែលបានកើតមានឡើងនៅក្នុងដំណាក់អ្នកអង្គម្ចាស់នុននេះបាទក្រៅអំពីគុណសម្បត្តិដោយបានរៀបរាប់ខាងលើមកនេះព្រះជាយាកែវមនីបាទគឺជាមនុស្សស្រីដែលមានប្រាជ្ញាឆ្លាតវាងវៃឆាប់យល់សាច់ការនិងមានភាពប៉ិនប្រសប់នៅក្នុងការដោះស្រាយបញ្ហាប្រកបទៅដោយកិច្ចកលនិងសម្របទៅតាមស្ថានភាពរឿងដែលបានកើតឡើងបាទហើយមនុស្សនៅក្នុងដំណាក់អ្នកអង្គម្ចាស់នុនទាំងមូលគឺមានការគោរពកោតខ្លាចចំពោះព្រះជាយាកែវមនីគ្រប់គ្នាបាទហើយមហិច្ឆតារបស់ប្រជាយាកែវមនីគឺទ្រង់ចង់ឲ្យបុត្រីរបស់ទ្រង់បានក្លាយទៅជាតួឯកអប្សរាប្រចាំព្រះនគរនេះតែម្ដងបាទដូច្នេះពុកម៉ែបងប្អូនកូនក្មួយទទួលទាយទៅមើលថាតើមហិច្ឆតារបស់ព្រះជាយាកែវមនីដែលចង់ឲ្យបុត្រីរបស់ទ្រង់បានក្លាយជាតួឯកអប្សរាប្រចាំព្រះនគរនោះតើអាចសម្រេចបានដែរឬទេបាទបើអាចសម្រេចបានតើអាចទៅបានដោយរបៀបណាហើយនៅពីក្រោយការប្រកួតប្រជែងដណ្ដើមយកតំណែងជាតួឯកអប្សរាប្រចាំព្រះនគរនេះថាតើត្រូវឆ្លងកាត់នៅឧបសគ្គនិងមានបញ្ហាអ្វីខ្លះនោះបាទដូច្នេះសូមពុកម៉ែបងប្អូនកូនក្មួយបាទរងចាំតាមដាននៅវីដេអូរូបភាពបន្តទៅទៀតបាទខ្ញុំនឹងធ្វើការរាយរាប់បន្ថែមទៀតអំពីលំនាំរឿងខ្លះបាទជាប្រយោជន៍ដល់ពុកម៉ែបងប្អូនបាទធ្វើការស្វែងយល់អំពីលំនាំនៃរឿងនេះបានខ្លះហើយបាទងាយស្រួលបងប្អូនពុកម៉ែកូនក្មួយយើងបាទបន្តការតាមដានតាមរយៈការចាក់ផ្សាយនៅពេលខាងមុខគឺអាចយល់សាច់រឿងបានខ្លះហើយបាទហើយនៅវីដេអូក្រោយបាទខ្ញុំនឹងលើកយកតួអង្គផ្សេងទៀតយកមកធ្វើការអត្ថាធិប្បាយបាទនិងបញ្ជាក់អំពីលក្ខណៈសម្បត្តិរបស់ពួកគាត់បាទដើម្បីឲ្យពុកម៉ែបងប្អូនកូនក្មួយបានស្គាល់ពួកគាត់ជាបណ្ដាហើយសិនបាទសម្រាប់ពេលនេះបាទសូមអរគុណសូមជម្រាបលាបាទសូមជូនពរពុកម៉ែបងប្អូនកូនក្មួយទាំងអស់បាទជួបប្រទះតែពុទ្ធពរទាំង4ប្រការកុំបីឃ្លៀងឃ្លាតឡើយបាទសូមអរគុណសូមជម្រាបលាបាទ